ម្ដាយគាត់រត់ស្លន់ស្លមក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 ប្រាប់ខ្ញុំថាគាត់រើសបានឆ្អឹងអស់បានធ្មេញមួយគាត់ថាគាត់រើសបានធ្មេញមួយតែធ្មេញដូចមិនមែនធ្មេញមនុស្សគាត់និយាយចឹង អឺ បងប្អូនកូនក្មួយហើយខ្ញុំយកមកមើលមិនមែនធ្មេញមនុស្សទេគឺចង្គមឆ្កែនោះចង្គមអាឆ្កែដែលខំប្អូនខ្ញុំណាខ្ញុំមិនដឹងថាវាខំរបៀបណារហូតដល់បាក់ចង្គមជាប់នឹងសាច់ខ្មោចចឹងណា អូយ រឿងខ្មោចឆ្កែខំមិនមែនឆ្កែខំខ្មោចទេណានេះបញ្ជាក់ ខ្មោចឆ្កែខំ ហ្នឹងហើយ អូ ខ្មោច ខ្មោច កែ អឺមិន កែ អឺ ជាខ្មោចទេលោកគ្រូ មែនទេព្រលឹងហ្នឹងស្លាប់ដោយសារតែឆ្កែខំ ហ្នឹងហើយ ហើយគេយេ ខ្មោចបាទ មិន ត្រូវ ព្រលឹង ត្រូវ ស្លាប់ទៅថាមនុស្ស មនុស្សហ្នឹងហើយមនុស្សហ្នឹងស្លាប់ដោយសារឆ្កែខំអូខេខ្មោចឆ្កែខំដូចខ្មោចតែបាញ់ខ្មោចលងទឹកអញ្ចឹងអូខេ ណាដូចខ្មោចអន្ទះបាញ់អីចឹងណា ខ្មោច ហ្នឹងហើយអញ្ចឹងរឿងខ្មោចឆ្កែខំមិនមែនខ្មោចមិនឆ្កែខំខ្មោចទេ បាទបាទអញ្ជើញ ហ្នឹងហើយហ្នឹងហើយអញ្ចឹងយប់ហ្នឹងខ្ញុំកណាសុំមកមួយយប់ទេណា អញ្ជើញលោកគ្រូអញ្ជើញគេគេខមមិនច្រើនដែរលោកគ្រូគេគេសួរថាកាលដល់និយាយរឿងលោកឪសួង អូឥឡូវយើងដូរទៅដាក់ទៅ អេ អាយកុំស្លាប់ដូរចិត្តលឿនមែន កំ លោក ដូរចិត្តឲ្យ មិនរយអារម្មណ៍ ឲ្យគេឆ្ងល់ទៅលោកគ្រូសប្តាហ៍ក្រោយយើងនឹងនិយាយពីប្រវត្តិលោកឪសួងមកបន្តិចទៅសប្តាហ៍ក្រោយ ហ្នឹងហើយ ថ្ងៃនេះយើងនិយាយខ្មោចឆ្កែខំ បាទអញ្ជើញលោកគ្រូ ហ្នឹងអាវគ្គហ្នឹងគឺវគ្គហ្នឹងគឺខ្ញុំចាប់ផ្ដើមដើរធ្វើគ្រូហើយចាប់ផ្ដើមយើងចូលប្រឡូកក្នុងវិស័យខ្មោចណាហ្នឹងហើយគឺរឿងហ្នឹងគឺវាកើតឡើងទៅលើនៅលើប្អូនធัวរបស់ខ្ញុំគឺអាចថាក្មេងប្រុសម្នាក់ដែលជាអ្នកសិក្សាជាមួយខ្ញុំដែលខ្ញុំតែងតែហៅគាត់ទៅជួយបេះថ្នាំទៅជួយកាប់ថ្នាំកាប់អីចឹងទៅហើយគាត់ឈ្មោះចន្ទរាខ្ញុំហៅគាត់តារារាទៅគាត់នឹងក្មេងដែរទេក្មេងទៅនឹងធំដែរទេគាត់ក៏ក្នុងគ្រួសារមួយដែលដូចតែយើងដែរហ្នឹងមិនទៅមានទ្រព្យសម្បត្តិអីណាស់ណាទេតែខ្ញុំបញ្ជាក់ប្រាប់ថាភូមិហ្នឹងមានគ្រួសារមួយដែលជាគ្រួសារអ្នកមានសុខស្ដំខាងគេមានបងប្អូននៅខាងស្រុកអាកាំងណាខាងខាងខាងស្រុកគេស្រុកប្រាវគេមានបងប្អូននៅខាងស្រុកអាកាំងហ្នឹងហើយគេបានផ្ញើលុយផ្ញើកាក់មកធ្វើផ្ទះធ្វើសម្បែងទិញឧបករណ៍ប្រើប្រាស់ក្នុងផ្ទះហ្នឹងទៅហើយអ្វីដែលសំខាន់គឺផ្ទះគាត់ហ្នឹងចិញ្ចឹមឆ្កែបៀក C4 បងប្អូនក៏ស្គាល់ឆ្កែបៀក C ស្គាល់គ្រូអាធំធំអាឆ្កែហ្នឹងធំហើយខ្ពស់ទៀតចាស្មើกับផ្លូវយើងក៏មានអាខ្លះធំនិយាយធំហ្មងនិយាយឆ្កែធំហ្មងហើយវាហ្នឹងហើយវាធំធំហើយ4គាត់ចាំ4នៅក្នុងផ្ទះហ្នឹងហើយគាត់ផ្ទះគាត់ក៏លបងជុំវិញហើយលបងផ្ទះគាត់ហ្នឹងណារៀបរៀបអត់រៀបអីហ្នឹងវាមានអាលើលបងហ្នឹងបងប្អូនគាត់ក្មួយប្រហែលជាសង្កេតឃើញផ្ទះអ្នកខ្លះគេមានដាក់អំបែងកែវអំបែងអីលើហ្នឹងណា បាទបាទ ហ្នឹងហើយដាក់អំបែងកែវដាក់អីលើហ្នឹងហើយផ្ទះគាត់លបងជុំវិញចឹងទៅហើយពេលល្ងាចល្ងាចអីគាត់បលេងឆ្កែឲ្យដើរបរិវេណដីរបស់គាត់ហ្នឹងទៅហើយផ្ទះគាត់ល្អត្រង់ម្យ៉ាងថាគាត់ដាំដំណាំដាំដុះក្នុងច្រើនណាស់មានស្វាយមានតបែកមានក្រូចមានខ្នុរមានអីចឹងទៅគាត់ដាំក្នុងផ្ទះគាត់ហ្នឹងពេលមួយហ្នឹងខ្ញុំត្រូវខ្ញុំថាទៅដកស្មៅដែលជាស្មៅថ្នាំដូចជាស្លឹកជាតិអន្តាយដើមក្បាលរុយក្បាលអីនៅក្រោយផ្ទះហ្នឹងនៅក្រោយក្រោយដីហ្នឹងឯងខ្ញុំក៏ដើររកអាចារ្យហ្នឹងរត់ឃើញខ្ញុំក៏គិតថាបែរជាវាដើរលេងបែរជាវាទៅណាមិនដឹងទេតែខ្ញុំក៏ទៅដកម្នាក់ឯងមកវាចិត្តប្រលប់ដែរខ្ញុំដកមកសន្ទុះខ្ញុំលឺអាឆ្កែហ្នឹងវាវាព្រុសហើយវាដូចជាវាដេញអីមួយលឺខ្លាំងមែនទេហើយផ្ទះហ្នឹងអាផ្ទះអ្នកមានហ្នឹងមកផ្ទះខ្ញុំវាឆ្ងាយពីគ្នាដែរប្រហែលជា7 8ផ្ទះដែរវាឆ្ងាយអញ្ចឹងតែវាលឺសំឡេងឆ្កែហ្នឹងវាព្រុសវាដេញដូចដេញស្អីមួយយ៉ាងអញ្ចឹងហើយខ្ញុំក៏រត់ទៅមើលតែរត់ទៅនឹងមិនមានក្នុងន័យថាយើងថាអូនយើងនៅនឹងឬក៏អ្នកដែលយើងស្គាល់នៅនឹងយើងអត់ដឹងទេយើងរត់ទៅមើលដូចថាខាច់ឆ្កែនេះវារួចចេញមកក្រៅដេញខំគេខំឯងអញ្ចឹងណាខ្ញុំក៏ទៅពីអ្នកភូមិ2 3នាក់ហ្នឹងឯងបងប្អូនកូនក្មួយហើយទៅដល់ឃើញបងធัวខ្ញុំអាចារ្យហ្នឹងវាតុំលើលើលបងផ្ទះដែលមានអំបែងកែវអំបែងអីហ្នឹងបាត់ដៃបាត់ជើងគាត់មុតអស់ហើយតែអ្វីដែលខ្ញុំសង្កេតឃើញណាករបស់គាត់ខាងឆ្វេងខាងស្ដាំនេះវាដាច់សាច់មកអីមកទាំងគាត់បាត់ដៃទៅអា ករបស់គាត់ខាងឆ្វេងខាងស្ដាំនោះវាដាច់វាដាច់ដាច់សាច់មកទាំងផ្ទាំងទាំងផ្ទាំងហ្មងហើយវាស្រែកថាបងជួយខ្ញុំផងបងជួយខ្ញុំផងវាស្រែកទាំងតដល់ខ្យល់ហើយដល់ពេលវាឃើញខ្ញុំរត់ទៅនឹងវាលោតទម្លាក់លើលបងនឹងមកវាលោតទម្លាក់លើលបងនឹងមកហើយអាឆ្កែវានៅតែដេញស្រែកហើយអាម្ចាស់ហ្នឹងវាស្រែកជេរមកវាមិនដឹងតែជេរឆ្កែឬក៏ជេរមនុស្សទេព្រោះយើងមិនដឹងដែរវាអាស្លន់រៀងខ្លួនណាវាលោតទម្លាក់មកខ្ញុំក៏សួរអញមិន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 ថាបងខ្ញុំឆ្កែខំបងខ្ញុំឆ្កែខំស្រែកតែប៉ុណ្ណឹងក៏យើងចាប់ផ្ដើមហែកអាវហែកខហ្នឹងដើម្បីបិទរុំរបួសគាត់ហ្នឹងតែរបួសគឺមែនទែនគឺជ្រៅមែនទែនជាពិសេសគឺកគាត់ហ្នឹងវាដាច់សាច់ទាំងផ្ទាំងទាំងផ្ទាំងហ្មងហើយនឹងពោះគាត់ដៃជើងគាត់នឹងសុទ្ធតែស្នាមឆ្កែខ្វាចហើយអាស្នាមវែងមុតវែងអីអីពេញហ្នឹងដល់ពេលអញ្ចឹងខ្ញុំក៏ឲ្យអ្នកភូមិហ្នឹងយកយករទេះអារទេះយើងអូសហ្នឹងដាក់គាត់លើរទេះហ្នឹងអូសទៅមណ្ឌលសុខភាពទៅមណ្ឌលសុខភាពគេថាធ្ងន់ធ្ងរពេកទៅស្រុកទៅទៅទៅពេលស្រុកទៅហើយបងប្អូនគាត់ក្មួយហើយពីភូមិខ្ញុំទៅទៅទីរំតងគឺឆ្ងាយមែនទែនឆ្ងាយឆ្ងាយទៅមែនទែនណាមក20ជាងគីឡូហ្នឹងខ្ញុំក៏ឲ្យអ្នកភូមិហ្នឹងជួយអូសទៅដើម្បីទៅពេលស្រុកហ្នឹងគ្រាន់តែទៅដល់ពេលស្រុកគេអូសទៅចូលក្នុងអាបន្ទប់អានេះគេថាគេសម័យថ្ងៃខាបន្ទប់ ICU គេនោះសង្គ្រោះបន្ទាន់បន្ទប់សង្គ្រោះបន្ទាន់ហ្នឹងហ្នឹងហើយអូសចូលទៅមកសបកណាមកសបកតែជាមកសបកធំដែរណាគ្រូពេគ្រូពេក៏ចេញមកថាចូលរួមសោកស្ដាយផងបងគាត់បានផុតហើយគាត់បានផុតហើយឆ្កែខាដោយសារដោយសាររបួសនឹងវាចោចោពេកហើយហូរឈាមខ្លាំងពេលគាត់រៀបរាប់ថាករបស់គាត់នេះដាច់សរសៃអស់ហើយដាច់សរសៃអស់នៅតាមពងខ្យល់មួយទេហ្នឹងហើយតែគាត់ផុតបាត់ហើយតែឥឡូវនេះពេលកំពុងតែលាងរបួសកំពុងតែដេរផ្ចិតនៅកន្លែងណាដែលដេរបានអញ្ចឹងក៏ខ្ញុំក៏គេរៀបចំឲ្យរួចក៏រៀបចំដាក់គ្រូកណាត់អីពេលអត់មានឡានដឹកសាកសពយើងទេដាក់ដឹកសាកសពមកទេហើយយើងក៏អត់មានសមត្ថភាពក្នុងការជួលឡានដែរខ្ញុំដឹកទៅមិនខ្ញុំដឹកមកវិញអញ្ចឹងខ្ញុំអូសមកវិញបងប្អូនហ្នឹងហើយទីអូសមកវិញតែអាពេលដែលពេលដែលយើងទៅនេះឮសំឡេងគាត់រហូតឮសំឡេងគាត់រហូតបងជួយខ្ញុំផងបងជួយខ្ញុំផងអញ្ចឹងអាឮតដកខ្យល់បងជួយខ្ញុំផងបងជួយផងដល់ពេលអាពេលយើងត្រឡប់មកវិញដឹកអូអាដឹកសាកសពគាត់មកដល់ផ្ទះខ្ញុំក៏បើកណាត់មើលព្រោះឃើញយើងឃើញវាមានឈាមវានៅតែមានឈាមប្រឡាក់កណាត់อะไรអញ្ចឹងណាខ្ញុំក៏បើកណាត់បើកឲ្យមើលដើម្បីយើងជូតដើម្បីយើងលាងសម្អាតបងប្អូនកូនក្មួយហើយបាត់តិចទាំងពីរអើយទៅណាទៅកន្លែងតិចយើងអាកន្លែងគុំតិចយើងនេះគុំតិចយើងគៀនស៊ីតផ្កាណាស្នាមមាត់ឆ្កែប្រប៉ុនប្រប៉ុណ្ណានៃខំតិចដាច់ទាំងសងខាងហើយករបស់គាត់បងប្អូនអើយរូបភាពពិតជាគួរឲ្យវាតក់ស្លុតតក់វាសង្វិញតាំងមែនទេសាច់កគាត់គឺបាត់អស់ហើយអាយះខ្ទេចខ្ទីអស់ហើយហើយបាតដៃបាតជើងគាត់អាស្នាមបំបែងកែវបំបែងអីហ្នឹងពេញហ្នឹងហ្នឹងហើយតែពេលអញ្ចឹងទៅក៏អះម៉ែឪរបស់គាត់ក៏ទួយសោកណាលើការបាត់បង់កូនណាកូនទៅធំផងឯផងទៅដល់ពេលអញ្ចឹងទៅក៏មានភូមិនៃពោះគេអញ្ជើញមកហើយក៏គេហៅម្ចាស់ឆ្កែហ្នឹងមកគេហៅម្ចាស់ឆ្កែហ្នឹងមកដើម្បីសួរនាំដើម្បីនិយាយថាវាមកពីមូលហេតុអីបានជាឆ្កែខំគាត់បានជាគាត់ចូលទៅក្នុងនឹងឆ្កែខំអីចឹងទៅហើយម្ចាស់ផ្ទះក៏គាត់ក៏បានមានប្រសាសន៍ថាប្អូនខ្ញុំនេះវាចូលទៅបេះខ្នោវាលួចវាលួចចូលទៅបេះខ្នោហើយវាចំពេលអាដែលគេបលេងឆ្កែឲ្យដើរឲ្យដើរលេងដើរជុះដើរនោមអីនៅក្នុងផ្ទះគេជាអាយថាកិច្ចកិច្ចការកិច្ចការប្រចាំថ្ងៃរបស់គេដែលគេបលេងឆ្កែដើរហ្នឹងណាបាទវាចំអីពេលដែលគាត់ចោះចោះពីលើដើមខ្នោហ្នឹងទៅប្រវាក់ចំឆ្កែនឹងឃើញតែម្ដងក៏វាស្ទុះដេញតបាក់ដេញខំហ្នឹងឯងហើយគាត់បញ្ជាថាឆ្កែគាត់ស៊ីតែសាច់ស៊ីតែសាច់ទេប៉ុន្តែរឿងពិតខ្ញុំមិនដឹងថាឆ្កែនេះវាស៊ីអីខ្ញុំអត់ដឹងទេប៉ុន្តែគាត់និយាយចឹងថាឆ្កែគាត់ស៊ីតែសាច់ទេតែពេលចឹងទៅវាឃើញវាលីថាដូចជាវាឃើញមនុស្សប្លែកមុខមនុស្សប្លែកមុខសត្រូវចូលទៅកន្លែងទីតាំងរបស់វាហ្នឹងក៏វាធ្វើសកម្មភាពហ្នឹងទៅហ្នឹងហើយហើយគេក៏បានចូលលុយចូលអី ដើម្បីក្នុងទីបុណ្យសពហ្នឹងឯងយើងក៏មិនបានជាយកក្រុមគ្រួសារគាត់ក៏បានជាយកទោសអូដំណើរទេដោយសារយើងក៏វាខុសដែរយើងចូលទៅក្នុងបរិវេណរបស់គេអញ្ចឹងណាវាយើងក៏មិនបានទៅយកទោសដំណើរទេយើងក៏ធ្វើបុណ្យតាមធម្មតាអញ្ចឹងទៅដល់ពេលធ្វើបុណ្យកំពុងអាពេលកំពុងធ្វើបុណ្យបងប្អូនហ្នឹងហើយពេលធ្វើបុណ្យណាសាកសពគាត់នៅក្នុងមឈូសណាបងជួយផងបងជួយផងអូជួយធ្វើការបានមួយថ្ងៃទៅទេហ្មងលឺអាមឈូសឬវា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 លឺលាន់ទីពីឈូសមកបងជួយផងបងជួយផងណាដល់ពេលអញ្ចឹងក៏ម៉ែគាត់អុចធូបអីអីចឹងទៅហ្នឹងហើយมันมันมันបានទុកយូរទេដោយសារក្រុមគ្រួសារក៏មិនមានលទ្ធភាពក្នុងការធ្វើបុណ្យបានយូរទេណាយើងអត់មានលទ្ធភាពក្នុងការធ្វើបុណ្យបានច្រើនថ្ងៃទេអញ្ចឹងក៏បញ្ញារៀបចំដើម្បីហែសពគាត់ទៅបូជាវត្តមានគេហៅថាអសកានេះហ្នឹងអសកានេះនឹងលោកជួយមកហើយដាក់មកជួលើហ្នឹងទៅក៏នៅលើហ្នឹងមានខ្ញុំហើយលោក4អង្គហើយអ្នកកាន់ជាកូនម្នាក់ហើយយើងអូសយកហ្នឹងទៅហើយអាផ្លូវដែលយើងត្រូវដង្ហែសពគាត់ទៅបូជានៅវាលកប់វាលខ្មោចហ្នឹងវាលវាលកប់ខ្មោចហ្នឹងកាត់មុខអាផ្ទះឆ្កែហ្នឹងឯងវាត្រូវកាត់មុខផ្ទះឆ្កែហ្នឹងឯងដែលយើងក៏រៀបរូបហែទៅដល់មុខផ្ទះឆ្កែហ្នឹងបងប្អូនអាឆ្កែនោះវាព្រុសដូចអាពេលដែលខ្ញុំឮពីដំបូងហ្នឹងវាព្រុសហើយសំលេងប្អូនខ្ញុំអាសំលេងអារ៉ាដែលវាដែលនៅក្នុងក្រាមឈូសហ្នឹងតែខ្ញុំអត់ដឹងថាអ្នកទាំងអស់គ្នាដែលនៅក្នុងហ្នឹងឮមិនឮខ្ញុំអត់ដឹងទេតែខ្ញុំឮសំឡេងនោះស្រេចបងជួយខ្ញុំផងបងជួយខ្ញុំផងបងជួយផងអាមឈូសនោះវាចាប់ផ្ដើមអង្គើដល់ពេលហែផុតទៅបងប្អូនគុកមួយលោកមើលមុខខ្ញុំហើយលោកមានសន្និដ្ឋានញោមឮដែរអាត្មាស្មានតែឮតែម្នាក់ឯងដល់អញ្ចឹងទៅខ្ញុំក៏ស្ងាត់ទៅខ្ញុំក៏ស្ងាត់ទៅក៏ហែដល់កន្លែងបូជាសពហ្នឹងទៅហែដល់បូជាសពហ្នឹងទៅក៏យើងបូជាសពខ្ញុំក៏មិនបាននៅទេខ្ញុំក៏ត្រឡប់មកវិញខ្ញុំក៏ត្រឡប់មកវិញទៅក៏ម្ដាយគាត់នៅចាំរើសធាតុឬអីហ្នឹងឯងតែរឿងដែលយើងមិននឹកស្មានដល់បងប្អូនកូនគួយពេលដែលម្ដាយគាត់យកធាតុមកអាពេលយើងហាលធាតុឲ្យវាតិចណាបាទដាក់លឹកជេកដាក់ថាសមកណាម្ដាយគាត់រត់ស្លន់ស្លោមកមកប្រាប់ខ្ញុំថាគាត់រើសបានឆ្អឹងអស់បានថ្មិញមួយគាត់ថាគាត់រើសបានថ្មិញមួយតែថ្មិញដូចមិនមែនថ្មិញមនុស្សគាត់និយាយចឹងបងប្អូនកូនក្មួយហើយខ្ញុំយកមកមើលមិនមែនថ្មិញមនុស្សទេគឺចង្គោមឆ្កែនោះចង្គោមអាឆ្កែដែលខំប្អូនខ្ញុំណាខ្ញុំមិនដឹងថាវាខំរបៀបណារហូតដល់បាក់ចង្គោមជាប់នឹងសាច់ខ្មោចចឹងណាអូយហើយដល់ពេលអញ្ចឹងទៅបងប្អូនកូនគួរខ្ញុំក៏ទៅហៅម្ចាស់គាត់ហ្នឹងមកថាបងនេះមើលនេះចង្គោមឆ្កែបងឯងនេះខំជាប់សាច់ប្អូនខ្ញុំនេះដល់ពេលគាត់ទៅមើលឆ្កែគាត់ក៏ឃើញបាក់ចង្គោមមួយដែរតែមិនដឹងជាវាខំយ៉ាងណារហូតដល់វាបាក់ចង្គោមជាប់នឹងសាច់ខ្មោចហ្នឹងដល់ពេលហ្នឹងម្ចាស់គេក៏យកឆ្អឹងយកថ្មិញទៅចង្គោមហ្នឹងទៅមិនដឹងជាគេទុកធ្វើជាអនុស្សាវរីយ៍ទៅគេបោះចោលក៏មិនដឹងដែរហ្នឹងហើយក៏តមកទៀតខ្ញុំក៏ហ្នឹងហើយយើងក៏ធ្វើវិធីបុណ្យអីបញ្ចប់ហ្នឹងហើយសូត្របាំងស្គាល់ឲ្យបញ្ចប់ហ្នឹងទៅក៏យប់ឡើងក៏មានអ្នកកំដរសាច់ញាតិអីចឹងទៅតែខ្ញុំក៏មិនបាននៅដែរដោយសារខ្ញុំជាប់ធុរៈទៅមើលគេនៅភូមិមួយទៀតថ្ងៃនៅភូមិមួយទៀតខ្ញុំក៏ត្រូវចេញដំណើរហើយទៅហ្នឹងក៏រៀងយូរថ្ងៃដែរហ្នឹងហើយទៅថ្ងៃមួយអាទិត្យឯជាងហ្នឹងឯងចឹងហើយហេតុការណ៍ដែលថាលងទៀតឬក៏យ៉ាងម៉េចទៀតនេះគឺខ្ញុំលេងដឹងហើយដោយសារខ្ញុំចេញទៅភូមិមួយទៀតហើយដើម្បីទៅមើលជំងឺគេអញ្ចឹងណាបាទហ្នឹងហើយអញ្ចឹងរឿងខ្មោចឆ្កែខំក៏វាមានតែប៉ុណ្ណឹងមានតែប៉ុណ្ណឹងអូយស្ដាប់ឡើងជក់ហ្នឹងហើយរឿងខ្មោចឆ្កែខំមកស្ទុះភ្ញាក់ពីរដងអរគុណច្រើនមែនទែនគ្រូបាទហ្នឹងហើយអញ្ចឹងហើយខ្មោចឆ្កែខំមិនមែនឆ្កែខំខ្មោចទេណាតែលោកគ្រូខ្ញុំស្ដាប់រឿងនេះហើយវាជាបទពិសោធន៍មួយសម្រាប់ខ្ញុំកុំឲ្យឆ្លើយមួយឆ្កែទៀតនិយាយមែនតើខ្ញុំមនុស្សខ្ញុំឆ្លើយមួយឆ្កែខ្លាំងលោកគ្រូឧទាហរណ៍ថាខ្ញុំដើរឃើញឆ្កែអញ្ចឹងវាព្រុសខ្ញុំអញ្ចឹងខ្ញុំស្រែកដាក់ឆ្កែវិញ ហើយបើពេលខ្ញុំស្ដាប់រឿងនេះហើយខ្ញុំមានអារម្មណ៍ថាខ្ញុំនេះហ៊ានហើយខ្ញុំគេចវាហ្មង ដោយសារអីដោយសារទី1គាត់ក៏វាទូចដែរមិនជាធំមិនជាមានកម្លាំងអីធំខ្លាំងក្លាដូចមនុស្សយើងពេញរូបពេញរាងឬក៏មនុស្សចាស់ភាសាអីទេហើយអាឆ្កែហ្នឹងក៏វាធំទៅទៀត ចា ហ្នឹងហើយដល់ពេលអញ្ចឹងទៅក៏កម្លាំងវាតប់មិនជាប់ទេហ្នឹងហើយណែគាត់ក៏អាហ្នឹងក៏មានការសោកស្ដាយមួយដែលបាត់បង់ហ្នឹងហើយដែលបាត់បង់ ចា តែក៏គាត់ក៏មិនមែនជាសាច់ញាតិអីទេប៉ុន្តែគាត់ថាមនុស្សស្និទ្ធស្នាលនឹងគ្នាណាហ្នឹងហើយហ្នឹងស្និទ្ធស្នាលនឹងគ្នាថាយើងទៅបេះឆ្នាំអីក៏បានគាត់ទៅជាមួយនិយាយកំដរអីចឹងទៅ ចា ហ្នឹងហើយហើយរឿងខ្មោចឆ្កែខាំក៏មានតែប៉ុណ្្នឹងហើយក៏រឿងនេះក៏បញ្ជាក់ផងដែរថាហ្នឹងហើយខ្ញុំនិពន្ធណាខ្ញុំនិពន្ធចេញពីរឿងពិត តោះ ហ្នឹងហើយបងប្អូនប្រិយមិត្តអ្នកស្ដាប់បទចម្រៀងក៏គេនិពន្ធឲ្យយើងស្ដាប់ដែរយើងចេះស្ដាប់បានហើយរឿងគេនិពន្ធអ្នកខ្លះគេគេនិពន្ធចេញពីរឿងពិតដែរ ហាចុះរឿងគ្រឿងខ្មោចដែលចាក់កុនរាល់ថ្ងៃនៅក្នុងរោងកុនហ្នឹងគេសុទ្ធតែនិពន្ធតាទោះដកស្រង់ចេញពីរឿងពិតមកឧទាហរណ៍ថារឿងខ្វាញ់តែបាញ់ទោះគេយករឿងពិតមកក៏ត្រូវឆ្លងកាត់ជាមួយនឹងអ្នកនិពន្ធទៅសេប្រូមកតង់ទៀតដែរអញ្ចឹងអរគុណច្រើនលោកគ្រូអរគុណមែនតើ OK អញ្ចឹ ហើយ ងក៏អញ្ចឹងក៏គោរពអរគុណហ្នឹងគោរពអរគុណ បាទអរគុណលោកគ្រូសម្រាប់ពេលវេលាដ៏មានតម្លៃហើយក៏ចូលរួមសោកស្ដាយដល់លោកលោកពុករបស់លោកគ្រូដូចគ្នាហើយនឹងបងប្អូនដែលរាប់អានគ្នាដូចគ្នាដែរក៏សូមជូនបុណ្យកុសលដែលខ្ញុំបានកសាងជូនបុណ្យកុសលទៅពួកគាត់ដូចគ្នាដែរដើម្បីឲ្យគាត់រួចចាក់ផុតពីកន្លែងដែលទុកលំបាកទៅកន្លែងសាយសុខណាបាទ បាទហើយចាក់ស្ដែងរឿងដំបូងរបស់លោកគ្រូដែលពាក់ព័ន្ធជាមួយនឹងឪពុករបស់លោកគ្រូគឺឃើញបាទគ្នាយើងគាត់ comment ច្រើនមែនតើបាទន័យថាពីដំបូងគឺទោះបីស្លាប់តាំងពីយូរណាស់មកហើយតាំងពីលោកគ្រូនៅក្មេងប៉ុន្តែនេះជាសារចែកម្លែកអាចនិយាយថាជាការផ្ដល់ក្តីស្រឡាញ់សារចែកម្លែកទៅកាន់លោកគ្រូដូចពួកខ្ញុំដូចគ្នាពេលដែលស្ដាប់លោកគ្រូចែកម្លែករឿងឪពុករបស់លោកគ្រូហ្នឹងមានអារម្មណ៍ថាដំបូងគឺខ្ញុំអត់ខ្លាចទេតែខ្ញុំមានអារម្មណ៍យល់ពីដោយលោកគ្រូថាបាទការបាត់បង់ឪពុកអញ្ចឹងគ្នាយើងដែលគាត់ស្ដាប់ហ្នឹងឃើញគាត់ផ្ញើសារជូនពរចឹងច្រើនមែនតើបាទន័យថាគាត់ក៏ទទួលបានអារម្មណ៍បែបហ្នឹងដែរលោកគ្រូតាក់ទងមួយរឿងទី1 ផ្ញើសារម្លែកតុកផ្ញើសារជូនពរ អូផ្ញើសារម្លែកតុកសុំទោស OK បង